ឆ្លាតទាញទៅលើទៅណែពួកឯងទៅណោះណែនងអីតែញ៉ាំថយចឹងមកមកស្លាញ់ហ៎បងដេញមានអូតូបងណោះពេលនេះវាមកទៀតឡើងហើយនិយាយនោះមកទៀតអើបោះទៅក្រោយយាយទៅក្រោយដាក់សិតបាត់ហ្នឹងជន់ពេកហ្នឹងបាត់សិតហ្នឹងបាត់អីផងឡើងខ្លាំងមកយូអាកណ្ដឹងបងខំនេះមកដឹងហើយណាបងកឡាបងមកបាយដាក់ឡើងមួយដាក់ឡើងមួយហើយម៉ៃណាអឺអាម៉ាក់ណែហើយកុំទៅខំគេហ្នឹងយកមិញមិនសមវិញខំគេហ្នឹងដល់លោកធៀងថ្ងៃខំញ៉ាំថ្ងៃទៅណាអាណាធៀងណាធៀងណាខ្ញុំទៅយកទៅខំគេអានឹងមៀតវាធំខុសគេហ្នឹងសាយមកក្នុងអង្គរនឹងកោសរិទ្ធអាសេរីមៀតយាយមកមកនេះនឹងទៅបួនអឺមកចាពេញទៀងចៃស៊ីកឡាមនេះទុំចែកមកដល់តោងយាយហ៎យាទុំអពីខាំទៅអស់ហើយកាត់មក3ខែហើយស៊ីអស់ទៅមិនងតោងហូណែនោះបោះឲ្យវាហើយហើយបោះទៅមកបោះអាទូទាំងដែរយកពេញទៀងរយទៀតហ្នឹងយកថងអស់ហើយយកថងយកពេញទៀងអរហើយអត់មក
ញ៉ាំម៉េចណែបាទกับกับนะคําคืนซื้อมิ่งในเพียงประสนแหงไดI'm going to go to the hospital.